កូនម៉ែត្រូវវឹកហាត់ឲ្យមានឧបនិស្ស័យល្អ។ មនុស្សយើងដែលនឹងបានល្អនោះ ក្រៅអំពីត្រូវមានការសិក្សារៀនសូត្រហើយ គឺត្រូវវឹកហាត់អប់រំដើម្បីឲ្យមាននៅឧបនិស្ស័យល្អទៀតផង។ នេះជាប្រការសំខាន់ ចំណុចផ្ដើមនៃការវឹកហាត់សិក្សាអប់រំដែលជាទីសំខាន់បំផុត គឺក្រុមគ្រួសារក្នុងផ្ទះ។ គ្រួសារដែលនៅក្នុងសភាពរៀបរយល្អនោះ តិចណាស់ដែលក្មេងទៅជាខិលខូចលេះលោះ នេះព្រោះការសែបគប់បានសំប្រពៃ។ លុះដល់កូនធំឡើង កូនត្រូវខំព្យាយាមសែបគប់សមាគមជាមួយមនុស្សល្អ ដើម្បីបានចម្លងនៅលក្ខណៈល្អផ្សេងផ្សេង។ ការសែបគប់មនុស្សល្អរមែងជាគុណប្រយោជន៍ដល់កូនរហូតក្នុងជីវិតនោះល្អ កាលបើកូនចូលទៅចិត្តហើយ ធ្វើឲ្យកូនដឹងខ្លួនថាចង់បានឲ្យខ្លួនទៅជាមនុស្សល្អដែរ។ មនុស្សស្ងប់ក៏ដូចគ្នា កាលបើកូនចូលទៅចិត្តហើយ បានស្ដាប់នៅពាក្យសម្ដីអ្វីខ្លះនោះ រមែងធ្វើឲ្យកូនដឹងខ្លួនឯងថាមានសេចក្តីស្ងប់ ហើយចង់ឲ្យខ្លួនបានទៅជាមនុស្សស្ងប់ទៀតផង។ ដូច្នេះការសែបគប់ជាចំណុចសំខាន់បំផុត។ ក្រៅអំពីអាស្រ័យអ្នកដទៃដើម្បីជួយវឹកហាត់អប់រំហើយ ការវឹកហាត់ខ្លួនឯងជាកិច្ចចាំបាច់បំផុត ដោយចំពោះគឺវឹកហាត់ខ្លួនឯងក្នុងការយកឈ្នះអំណាចនៃធម៌ថោកទាប។ អ្នកដែលវឹកហាត់ទូនមានខ្លួនបាន គឺជាមនុស្សប្រសើរ ហើយឈ្មោះថាបាននៅទីពឹងដែលគេបានដោយកម្រ។ វឹកហាត់អប់រំខ្លួនឲ្យទៅជាមនុស្សមានព្យាយាម មនុស្សដែលមាននៅសេចក្តីប្រឹងប្រែងព្យាយាម សូម្បីមានជីវិតរស់នៅត្រឹមតែមួយថ្ងៃ ក៏ប្រសើរជាងមនុស្សខ្ជិលដែលរស់នៅអស់រយនៃឆ្នាំ។ ចូលកូនម៉ែប្រើពេលវេលាឲ្យជាប្រយោជន៍ ព្រោះពេលវេលាដែលកន្លងទៅហើយមិនត្រឡប់មកវិញឡើយ អស់ទៅហើយក៏ជាការអស់ទៅហើយនឹងឯង។ តម្លៃពេលវេលានៅត្រង់ដែលកូនប្រើវាឲ្យជាប្រយោជន៍។ មនុស្សដែលមិនធ្វើនៅការងារជារបស់មនុស្ស ជីវិតក៏អស់ទៅទទេ ចំណែកមនុស្សដែលមានការព្យាយាម រមែងកាន់យកនៅប្រយោជន៍ សន្សំទុកនៅប្រយោជន៍ រហូតដល់បានសម្រេចនៅប្រយោជន៍ធំ គឺការរួចផុតអំពីសេចក្តីទុក្ខ។ មនុស្សដែលធ្វើនៅការងារច្រើនមិនអាចបានជាមនុស្សសំខាន់គ្រប់គ្នាឡើយ ប៉ុន្តែមនុស្សសំខាន់នៅត្រង់ធ្វើការងារដោយសេចក្តីព្យាយាមជានិច្ច។ តម្លៃរបស់មនុស្សវាស់គ្នាត្រង់ផលនៃការងារនិងសេចក្តីល្អប្រចាំខ្លួន។ កូនម៉ែត្រូវខំសន្សំឧបនិស្ស័យល្អ។ ឧបនិស្ស័យគឺអ្វីដែលធ្វើឲ្យជាទម្លាប់។ ឧបនិស្ស័យល្អគឺជាភូមិឋាននៃការចម្រើនគុណធម៌គ្រប់យ៉ាង ប្រៀបបីដូចជាដីចំការដែលល្អដូច្នោះឯង។